Russia bên chừng top tới chọp vùng đan Afghanistan, khả Amrit đọt top căn tới chết ở. Lục lục xây niêng cả nhà, miệt bom nón trong châu rùm ôp thầm thạo vị ca lực thực chất xâm rạp cổng cả nghĩa 7 Info, ai châu rùm bán tam lực dạng account thì nì kia kháng cao nì. សេចក្តីរាយការណ៍របស់សារព័ត៌មានអន្តរជាតិនានាបានដឹងថារុស្ស៊ីនិងបញ្ជូនទ័ពទៅកាន់ព្រំដែនតាជីគីស្ថាន-អាហ្គានីស្ថានដើម្បីរៀបចំនៅសមយុទ្ធដាច់ដឡៃ២ដែលប្រកាសដោយក្រសួងការពារជាតិរបស់រុស្ស៊ីផ្ទាល់និងរាយការណ៍ជាភាសាដោយសារព័ត៌មាន Defense 21គោលបំណងនេះគឺដើម្បីយល់ដឹងអំពីភាគីទាំងសងខាងនៅចំណងមិត្តភាពនៃអង្គការសិទ្ធិសញ្ញាសមូហភាពសន្តិសុខដែលជាសហភាពមួយត្រូវបានបង្កើតឡើងក្រោយពីការដួលរលំសហភា
ការគំរាមកំហែងនានាពីក្រុមសកម្មប្រយុទ្ធនៅតំបន់ព្រំដែនអាហ្វហ្គានីស្ថានយោងតាមសារព័ត៌មានមួយទៀតឈ្មោះថាតាសរបស់រុស្ស៊ីបានឲ្យដឹងថាគោលបំណងនៃការបញ្ជូនទ័ពទាំងនោះទៅគឺដើម្បីធ្វើសមយុទ្ធរួមគ្នាជាមួយនឹងតាជីគីស្ថាននិងអូបេគីស្ថានដែលជិតនឹងព្រំដែនតាជីគីស្ថានអាហ្វហ្គានីស្ថានគឺចម្ងាយតែ20គីឡូម៉ែត្រពីគ្នាតែប៉ុណ្ណោះហើយថ្ងៃនៃសមយុទ្ធនឹងចាប់ផ្ដើមពីថ្ងៃទី5សីហាបញ្ចប់វិញនៅថ្ងៃទី10សីហាសមយុទ្ធស្រដៀងគ្នានេះនឹងធ្វើឡើងជាមួយនឹងរុស្ស៊ីអូបេគីស្ថានដែលនឹងធ្វើពីថ្ងៃទី30កក្កដាដល់ថ្ងៃទី10កក្កដាដែរនឹងធ្វើនៅជាប់ព្រំដែនអាហ្វហ្គានីស្ថានតែម្ដងគឺតំបន់នៃការតេស្តមីស៊ីលធឺម៉េសរុស្ស៊ីនឹងជួយទៅកាន់សម្ព័ន្ធភាពតាជីគីស្ថាននៅក្នុងការបង្កើតប៉ុស្តិ៍ទាហាននៅតំបន់ព្រំដែនជាប់នឹងអាហ្វហ្គានីស្ថានផងដែរនេះបញ្ជាក់តាមប្រសាសន៍របស់អ្នកការទូតរុស្ស៊ីខណៈដែលស្ថានភាពនៃភាពអាក្រក់ឡើងហិង្សានៅក្នុងទឹកដីអាហ្វហ្គានីស្ថាននិងការវាយយកទឹកដីអាហ្វហ្គានីស្ថានពីក្រុមតាលីបានក្រោយពីសហរដ្ឋអាមេរិកដកទ័ពដែលតាំងនៅវត្តមាន20ឆ្នាំមកនេះបានកើតយោងទៅតាមលោកអនុរដ្ឋមន្ត្រីរុស្ស៊ីអេនដ្រៃរូដេនកូបានប្រាប់សារព័ត៌មានខាងលើឲ្យដឹងថាកិច្ចព្រមព្រៀងអន្តររដ្ឋាភិបាលមួយគឺកំពុងតែបង្កើតឡើងដែលជាការចែងអំពីការកសាងនៅប៉ុស្តិ៍យាមនិងប៉ុស្តិ៍ទាហានសម្រាប់តាជីគីស្ថានជាប់នឹងព្រំដែនអាហ្វហ្គានីស្ថានផងដែរគឺជាព្រំដែនដែលពោរពេញទៅដោយការគំរាមកំហែងហើយវាគឺជាផ្នែកមួយសម្រាប់មូលដ្ឋានយោធា201របស់រុស្ស៊ីនៅតាជីគីស្ថានស្ថិតនៅតំបន់ជិតនឹងរដ្ឋធានីឌូសានបេគឺជាមូលដ្ឋានទ័ពដ៏ធំមួយដែលរុស្ស៊ីដាក់នៅតំបន់អាស៊ីកណ្ដាលនេះចំណែកក្រសួងការបរទេសរុស្ស៊ីបានបញ្ជាក់ឲ្យដឹងថា Su-25SM ដែលជាយន្តហោះវាយប្រយុទ្ធនឹងយកទៅកាន់សមយុទ្ធនៅរុស្ស៊ីអូបេគីស្ថានចាប់ពីថ្ងៃទី30កក្កដាដល់ថ្ងៃទី10កក្កដាហើយនឹងទុកនៅទីនោះរយៈពេល10ថ្ងៃផងដែរតាមរយៈក្រសួងបានឲ្យដឹងថានេះគឺជាការបណ្ដោះបណ្ដាលអនុវត្តផ្ទាល់មួយដែលស្ថិតនៅមូលដ្ឋានធមេសនៅជាប់នឹងព្រំដែននៃអាហ្វហ្គានីស្ថានតែម្ដងហើយអំឡុងសមយុទ្ធនោះគឺក្រុមអ្នកបាយុនហោរុស្ស៊ីនឹងជួយបណ្ដោះបណ្ដាលផ្នែកដែនអាកាសដល់កងកម្លាំងរបស់ពួកគេនិងអភិរក្សសេចក្តីភាពដែនដីឲ្យរត់នៅតំបន់អាស៊ីកណ្ដាលតាមសេចក្តីថ្លែងការណ៍ក៏បានឲ្យដឹងថាក្រុមអ្នកបាយុនហោ Su-25SM នឹងធ្វើការស្រាវជ្រាវស្វែងរកមូលដ្ឋានណាមួយដែលងាយរងគ្រោះដើម្បីទប់ទល់អំពីការវាយប្រហាររបស់សត្រូវនិងបំពាក់ទៅដោយបច្ចេកវិទ្យាទំនើបហើយអាចនឹងបញ្ជូនប្រព័ន្ធមីស៊ីលប្រឆាំងនឹងយន្តហោះចម្បាំងតាមដែលអាចធ្វើទៅបានទៀតផងគណៈដែលមានការភ័យខ្លាចអំពីអស្ថិរភាពនៅអាហ្វហ្គានីស្ថានអាចលេចធ្លាយមកកាន់តំបន់មួយនេះចំពេលដែលក្រុមតាលីបានវិវត្តខ្លួនកាន់តែសាហាវនៅក្នុងប្រទេសកាន់កាប់រហូតជិតដល់ 90% នៃប្រទេសមួយនេះទៅហើយចំណែកឯសហរដ្ឋអាមេរិកវិញគឺដកកងទ័ពចេញពីទឹកដីមួយនេះស្ទើរតែអស់ 100% ផងដែរក៏ប៉ុន្តែសម្រាប់លោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានបញ្ជាក់ថារឿងដែលយើងទៅធ្វើសមយុទ្ធនៅជិតតំបន់ព្រំដែននៅអាហ្វហ្គានីស្ថានគឺយើងគ្រាន់តែនិយាយអំពីការទប់ទល់ជាមុនចំពោះការគម្រាមកំហែងយើងមិននិយាយអំពីការដាក់គោលដៅវាយប្រហារលើអាហ្វហ្គានីស្ថានហើយយើងក៏មិនដែរគិតអំពីការឈ្លានពានអាហ្វហ្គានីស្ថាននោះទេលោកក៏បញ្ជាក់ទៀតថាគោលនយោបាយរបស់រុស្ស៊ីសប្តាហ៍នេះគឺខុសពីសហរដ្ឋអាមេរិកណាហើយគោលនយោបាយរុស្ស៊ីសប្តាហ៍នេះក៏មិនមែនជាគោលនយោបាយសហភាពសូវៀតមុនដែរដែលយើងធ្វើការវាយប្រហារធ្វើសង្គ្រាមហែកជាច្រើនទសវត្សរ៍នៅលើទឹកដីអាហ្វហ្គានីស្ថានតាំងពីឆ្នាំ1980មកគោលបំណងនៃការដែលយើងដកទ័ពមួយចំនួនទៅកាន់អូបេគីស្ថាននិងតាជីគីស្ថានគឺចំពេលត្រូវមានតម្រូវការសុំការជំនួយពីសម្ព័ន្ធមិត្តរបស់យើងមានមិនត្រឹមតែខាង
សូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info